សូមបងប្អូនចុច Subscribe និងសញ្ញារូបទឹកដឹងនៅលើ Channel Share របស់ទាំងអស់គ្នា ដើម្បីទទួលបានវីដេអូថ្មីៗ ប្លែកៗជារៀងរាល់ថ្ងៃ ក្រុមចោរប្លន់ថ្លើមធំ ប្រើសុតតែឡានចងខ្សែពួរ ទាញធ្វើហាងបំបាក់ខ្ទេចតែម្ដង ក្រុមចោរប្លន់មានគ្នាប្រមាណជា 10 នាក់ បានធ្វើរឿងមនុស្សស្មានមួយពេលដែលធ្វើសកម្មភាពប្លន់នៅហាងលក់គ្រឿងអលង្ការមួយនៅកន្លែងនៅសហរដ្ឋអាមេរិកបង្កការភ័យផ្អើលយ៉ាងខ្លាំងកាលពីពេលកន្លងទៅនេះក្រុមចោរហាក់មិនញញើតដៃក្នុងការចូលប្លន់នៅហាងនោះទេថែមទាំងមិនចូលលួចដោយធម្មតាឡើយគឺបានចូលគ្រត់ជនភីកអាប់មួយគ្រឿង ទៅជាមួយដើម្បីដាក់សម្ភារៈលួចបានព្រមទាំងប្រើរថយន្តទៅអស់កំទេចទ្វារហាងរបស់ជនរងគ្រោះឲ្យរបើកដើម្បីងាយស្រួលក្នុងការចូលទៅយករបស់របរនៅក្នុងហាងដូចជាគ្រឿងអលង្ការវត្ថុមានតម្លៃទូរស័ព្ទជាដើមបាទគួរបញ្ជាក់ផងដែរថាក្រុមចោរបានចូលប្លន់យកវត្ថុមានតម្លៃក្នុងនោះក្នុងនេះហើយបានកិច្ចខ្លួនដោយសុវត្ថិភាព ហើយនេះគឺជាការប្លន់ដែលមានទ្រង់ទ្រាយធំមួយដែលមិនធ្លាប់មានកាលពីមុនមកឡើយគឺនៅសហរដ្ឋអាមេរិកនេះវីដេអូក្រុមចោរប្លន់ចោរគ្រឿងអលង្ការក្នុងហាងមួយកន្លែងត្រូវបានគេបង្ហោះក្នុងបណ្ដាញសង្គមមានអ្នកចែកចាយរំលែកជាច្រើនដងនិងមានអ្នកបញ្ចេញយោបល់មតិផ្សេងៗគ្នាថា បើការមើលវីដេអូនេះគឺវែងហេតុអ្វីបានជាមិនប្តឹងប៉ូលីសឲ្យចាប់ទៅ ឯមតិខ្លះទៀតនិយាយបែបឆ្ងល់ថាតើហាងនេះបើកលក់ឬអត់ ព្រោះមើលទៅដូចជាគ្មានមនុស្សម្នាក់ចូលទៅទិញសោះ ប្រទេសមានភាពរីកចម្រើនមិនប្រកាសថាគ្មានចោរនោះទេ តែផ្ទុយទៅវិញក្រុមចោរកាន់តែសាហាវ មានគ្នាកាន់តែច្រើនក្នុងការប្លន់ ពីមួយកន្លែងទៅមួយកន្លែង បាទអត្ថបទនេះគឺដកស្រង់ចេញពីគេហទំព័រ website Money Fresh ផងដែរ បាទគឺចោរលួចមិនមែនលួចទេគឺចោរប្លន់តែម្ដងគឺនៅសហរដ្ឋអាមេរិក បាទគឺមិនដឹងថាពេលនេះមានសមត្ថកិច្ចអាចចាប់ក្រុមចោរនេះបានយ៉ាងណាហើយឬយ៉ាងណាទេ ព្រោះអីវីដេអូនេះគឺទើបតែចែកចាយបានមិនយូរប៉ុន្មាននោះទេ បាទបើសិនជាមានវីដេអូថ្មី មានអត្ថបទថ្មីតកតជាមួយនឹងព័ត៌មានមួយនេះ Channel Server នឹងយកមកបំពេញនៅអារម្មណ៍ប្រិយមិត្តទាំងអស់ជាបន្តទៀតផងដែរ បាទនៅពេលនេះ Channel Server ក៏សូមបញ្ចប់អត្ថបទមួយនេះត្រឹមប៉ុណ្្នេះសិន បាទសូមអរគុណសូមជម្រាបលា